តើបងប្អូនថ្ងៃនេះមកធ្វើបុកសាច់គោស្រែគួរត្មងយើងមានខ្ទឹមសម្ដុំហើយនឹងខ្ទឹមក្រហមពីរដុំតើមកយើងហាន់សាច់គោហាន់សាច់គោសាច់គោហ្នឹងខ្ញុំអត់សូវចូលចិត្តនៅរៀងឈាមពេកទេខ្ញុំចូលចិត្តមកល្មមអត់និយាយទៅអត់ចូលចិត្តញ៉ាំឆៅទេខ្ញុំអាំងប៉ុន្តែមុនអាំងខ្ញុំប្រឡាក់វាឡំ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 តិចតិចណានេះបន្លែលក់ខ្ញុំនេះសាច់គោខ្ញុំចូលចិត្តយកប៉ុណ្ណឹងឆ្ងាញ់ពេលយើងច្បាច់នេះទៅញ៉ាំទៅវាស្និទ្ធមាត់ណាខ្ញុំតែញ៉ាំឆៅពេកខ្ញុំញ៉ាំអត់សូវស្និទ្ធប៉ុន្តែបើបងប្អូនចូលចិត្តមិនបងប្អូនអាចលៃតាមជាក់ស្ដែងតាមដែលបងប្អូនចូលចិត្តបានណាព្រោះខ្ញុំឃើញបងប្អូនខ្លះគាត់ចូលចិត្តដែលនៅរៀងឆ្អិនតែខាងក្រៅបន្តិចខាងក្នុងក្រហមបន្ទាប់មកនេះបុកខ្ទឹមជាមួយម្ទេសប៉ុន្តែបើយើងចង់បុកវាឲ្យម៉ត់ល្អយើងត្រូវលាយស្ករសបន្តិចមកយើងលួចលួចស្ករសមកបន្តិចណាដាក់មកពេលយើងបុកមកវាឆាប់ចេញទឹកហើយវាឆាប់ម៉ត់ណាម្ទេសហើយនឹងខ្ទឹមហ្នឹងណាបន្ទាប់ពីបុកខ្ទឹមនឹងនេះមកអឺប៉ុន្តែខ្ញុំដូចជាខ្ញុំដាក់ប្រហុកបន្តិចដែរប៉ុន្តែខ្ញុំលួចជាមួយកាពិកាពិឆាកាពិឆាខ្ញុំទិញមកអាកាពិគេគេលាយគ្រឿងឲ្យស្រាប់ណាខ្ញុំដាក់កាពិលាយជាមួយនឹងប្រហុកខ្ញុំមកដាក់ប្រហុកសតច្រើនពេកខ្ញុំអត់សូវចូលចិត្តញ៉ាំប្រហុកឆៅច្រើនទេខ្ញុំដាក់លាយមួយកាពិវិញនេះតមកដាក់ខ្ទឹមក្រហមខ្ញុំចូលចិត្តញ៉ាំដាក់ខ្ទឹមក្រហមទៅវាធំឈ្ងុយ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 ណាពេលយើងញ៉ាំមួយសាច់គោមកវាមានអារម្មណ៍ថាវាមានលក់ក្នុងនឹងខ្លះលក្ខណៈញ៉ាំជាប់ខ្ទឹមក្រហមខ្លះអីខ្លះទៅវាអត់ទម្លាន់ណាហើយខ្ញុំដាក់ប៊ីចេងមកអីអេងបន្តិចលួចដាក់ប៊ីចេងដាក់ប៊ីចេងមកបន្តិចតបមកដាក់ដាក់អំបិលអំបិលខ្នុរលួចអំបិលខ្នុរបន្តិចហើយនឹងអំបិលយើងធម្មតាខ្ញុំលួចដាក់មកបន្តិចដែរណានេះដាក់អំបិលតបមកខ្ញុំទឹកត្រីខ្ញុំលួចទឹកត្រីមកបន្តិចដែរនេះបន្ទាប់មកយើងបុកវាតែប៉ិតភាគច្រើនណាឃើញខ្ញុំឃើញបងប្អូនខ្លះគាត់ចូលចិត្តពេលបុកហើយគាត់គាត់ច្បាច់គាត់ឆ្មាព្រោះច្បាច់គាត់ឆ្មាប៉ុន្តែពេលខ្ញុំខ្ញុំភ្លេចខ្ញុំឡែប្រញាប់ខ្ញុំភ្លេចហ៎ដល់ពេលអញ្ចឹងទៅខ្ញុំដាក់សាច់គោខ្ញុំបុកមួយសាច់គោសិនទៅពេលបុកមួយសាច់គោរៀងខ្ញុំចូលជាតិហើយបើខ្ញុំចាប់ផ្ដើមច្បាច់ក្រូចឆ្មាវាតាមក្រោយក្រូចឆ្មាខ្ញុំដាក់2ផ្លែ2ផ្លែ2ផ្លែខ្ញុំច្បាច់ហើយមួយផ្លែទូចមកល្មមតិចខ្ញុំហាន់វារៀងទាំងរៀងចំណិតចំណិតចឹងហើយខ្ញុំដាក់វាបុកបុកចូលបុកចូលជាមួយសាច់គោក្រូចឆ្មានេះតើមកយើងបុកទៅវាមានចូលជាតិក្នុងនឹងខ្លាញ់ខ្លះស្ទើជូរឬក៏មកល្មមអីចឹងទៅយើងវាចេញជាតិក្នុងនឹងអញ្ចឹងណាប៉ុន្តែក្រូចឆ្មាក្រូចឆ្មាពីរផ្លែមកល្មមអីព្រោះសាច់គោខ្ញុំដាក់មកហ្នឹងដូចជា6ខាំសាច់គោហ្នឹងគាត់ដាក់ឲ្យច្រើនតើមកដាក់សរៃគោសាច់គោហ្នឹងមកល្មមដែរទេព្រោះយើងបុកបុកសាច់គោអញ្ចឹងបើយើងដាក់សាច់គោច្រើនពេកលុបសាច់គោក៏អត់សូវឆ្ងាញ់ដែរយើងគ្រាន់ដាក់វាយកជាតិជាតិយកជាតិអញ្ចឹងហើយហើយសាច់គោហ្នឹងដែលគឺយើងបុកយើងបុកអត់យកម៉ត់ពេកទេយើងបត់ញុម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 វាវាអញ្ចឹងអត់ឲ្យវាបែកទេបន្ទាប់មកនេះយើងដួសដាក់ចានមករសជាតិជូរអែមល្មមប៉ុន្តែខ្ញុំភ្លេចខ្ញុំពេលដែលនេះខ្ញុំលួចដាក់ទឹកត្រីកោះកុងបន្តិចដែរប៉ុន្តែមុនខ្ញុំខាត់បាត់ទៅលួចដាក់ទឹកត្រីកោះកុងបន្តិចមកជួយជួយឈ្ងុយនេះមកបានថែមចាក់ចាក់មកអែមហ្មងណានេះ